សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីហួសថ្លែងចំនួនដណ្ដើមសពវាយគ្នាផ្អើលវ័នរាជធានីភ្នំពេញគ្រោះថ្នាក់ចរាចរណ៍បុកហើយរត់មួយបានបង្កឲ្យជនរងគ្រោះមួយរូបស្លាប់បាត់បង់ជីវិតយ៉ាងអនុជាធម៌ក្រុមកងរថយន្តកុងតឺន័រតែអ្វីដែលហួសចិត្តបំផុតនោះគឺមានចំនួនដណ្ដើមសពជនរងគ្រោះបានកើតឡើងបែបផ្សេងពីសំណាក់ម្ចាស់រថយន្តដឹកសពចំនួន3គ្រឿងពាក់ព័ន្ធនឹងហេតុការណ៍ខាងលើនេះដែរមានបុរសម្នាក់ដែលគេស្គាល់ថាជាអ្នកកាងរថយន្តដឹកសពបានជិះម៉ូតូមួយគ្រឿងដេញតាមវាយអ្នកបើកបររថយន្តសង្គ្រោះឃ្លីនិកសម្ភពរស្មីដែលកំពុងដឹកសពជនរងគ្រោះមកតម្កល់នៅវត្តបណ្ដាលឲ្យអ្នកបើកបរម្នាក់នោះរងរបួសនិងបង្កឲ្យមានការភ្ញាក់ផ្អើលពេញវត្តកាលពីវេលាម៉ោង 10:30 នាទីយប់ថ្ងៃទី22ធ្នូឆ្នាំ2018នៅក្នុងបរិវេណវត្តតាំងកសាំងខាងត្បូងស្ថិតក្នុងភូមិចំការអូឡឹក2សង្កាត់កាពីខណ្ឌពោធិ៍សែនជ័យតាមប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនកើតហេតុមានរថយន្តសង្គ្រោះរបស់ clinic សម្ភពរស្មីម៉ាក់សាំយ៉ុងពោសពាក់ស្លាកលេខព្រះសីហនុ 2A9825 បានចាប់ស៊ីរ៉ែនបានដឹកសាកសពជនរងគ្រោះម្នាក់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ពីផ្លូវហាណូយក្នុងខណ្ឌសែនសុខយកទៅដាក់នៅក្នុងវត្តតាំងកសាងខាងត្បូងប្រភពព័ត៌មានបានបន្តទៀតថាគ្រាន់តែរថយន្តសង្គ្រោះរបស់ clinic សម្ភពរស្មីបើកបោមកដល់វត្តភ្លាមក៏ស្រាប់តែមានបុរសម្នាក់ដែលគេស្គាល់ថាជាបងធំកាងឡានដឹកសពឬដឹកជនរងគ្រោះឈ្មោះងួនប្រាក់ធីហៅឌីរហស្សនាមវិសុទ្ធតោងក្តាមពេជ្រក្តាមប្រាក់ដែលមានទីលំនៅភូមិចំការអលឹក1សង្កាត់កាកា1ខណ្ឌពោធិ៍សែនជ័យជិះម៉ូតូមួយគ្រឿងម៉ាកយ៉ាម៉ាហាមកដល់ក៏រករឿងផ្ទុះកំហឹងទៅលើអ្នកបើកបររថយន្តសង្គ្រោះរបស់ clinic សម្ភពរស្មីចាប់វាយនិងវាយបំបែកកញ្ចក់រថយន្តហើយរត់គេចខ្លួនចោលម៉ូតូមួយគ្រឿងនៅកន្លែងកើតហេតុតាមប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញមានមតិភាគច្រើនលន់មាត់ថាបងធំកាងរថយន្តដឹកសពឬដឹកជនរងគ្រោះក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ឬគ្រោះថ្នាក់ផ្សេងៗក្នុងទីក្រុងភ្នំពេញរាល់ថ្ងៃរាល់យប់ត្រូវបានគេស្គាល់គ្រប់គ្នាថាគឺជាបុរសម្នាក់មានឈ្មោះងួនប្រធីហៅឌីប្រើប្រាស់វិសុទ្ធតោង ID រហស្សនាមក្តាមពេជ្រដែលមានមុខរបរគុកជេគ្រប់សពសូម្បីតែសាកសពគ្រោះថ្នាក់ចរាចរណ៍ក៏មិនលើកលែងនឹងដើរកាងសឹងគ្រប់រឿងកន្លងមកគេឃើញសមត្ថកិច្ចអាវុធហត្ថនិងក្រសួងសុខាភិបាលចាប់ឃាត់ខ្លួនបុរសម្នាក់ខាងលើឈ្មោះងួនប្រាក់ធីហាឌីយកទៅធ្វើកិច្ចសន្យាអប់រំជាច្រើនលើកជាច្រើនសារមកហើយនៅតែមិនរៀងចាលតាមសម្ដីបុរសម្នាក់ជាអ្នកបើកបររថយន្តសង្គ្រោះរបស់សម្ភពរស្មីដែលរងគ្រោះបានឲ្យដឹងថាមុនកើតហេតុគាត់បានចេញទៅដឹកសពក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅផ្លូវហាណូយលុះលើកសពដាក់ទៅក្នុងរថយន្តហើយតើឃើញរថយន្តរបស់ងួនប្រាក់ធីទៅដល់រោគដឹកសពដែរខ្លួនក៏បើកបរយកសពដាក់តម្កល់នៅវត្តតាំងកសាងខាងត្បូងស្រាប់តែលេចមុខជនបង្កឈ្មោះងួនប្រាក់ធីជិះម៉ូតូមួយគ្រឿងម៉ាកយ៉ាម៉ាហាមកដល់បង្កចំនួនរោគរឿងចោរប្រកាន់ថាដណ្ដើមខ្មោចរបស់គេរួចក្វេយគាត់នឹងវាយទាំងកញ្ចក់រថយន្តបណ្ដាលឲ្យបែកទៀតផងហើយរត់គេចខ្លួនចោលម៉ូតូបានក្រោយកើតហេតុខណៈដែលជនបង្កខាងលើបានរត់គេចខ្លួនទៅបានហើយសមត្ថកិច្ចបានប្រាប់ទៅជនរងគ្រោះឲ្យដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍កាកា2និងយកម៉ូតូរបស់ជនបង្កទៅរក្សាទុកដើម្បីរងចាំដោះស្រាយតាមនីតិវិធីនៅពេលក្រោយចារឿងនេះគឺហួសថ្លែងតែម្ដងគឺឆ្លោះគ្នាដណ្ដើមអ្វី
មិនដណ្ដើមបែរជាឆ្លោះគ្នាដណ្ដើមសាកសពទៅវិញដោយជនបង្កមានឈ្មោះថាងួនប្រតិហាដីរហស្សនាមហៅថាក្តាមពេញគឺគាត់មានមុខរបរជាអ្នកគុជេសាកសពដែលបានមានគ្រោះថ្នាក់ចរាចរណ៍ឬក៏គ្រោះថ្នាក់ផ្សេងៗបានប្រើអំពើហឹង្សាទៅបងប្រុសម្នាក់ដែលជាអ្នកបើកបររថយន្តរបស់គ្លីនិកសម្ភពរស្មីនេះគឺជារឿងមួយដែលប្លែកមែនទែនដោយយើងដឹងហើយថាមានតអ្នកគប់ជេឡានគប់ជេម៉ូតូឬក៏គប់ជេដីឥឡូវនេះមានអ្នកគប់ជេខ្មោចទៀតគឺថាអស់និយាយតែម្ដងចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា